OK សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកចូលមកកាន់ Channel នេះអញ្ចឹងនេះយើងបន្តបកស្រាយលំហាត់ដែលនៅសល់មួយទៀតគឺលំហាត់ធននិមិត្តដែលតាក់ទងជាមួយនឹងប្រមាណធីលើអង្កត់តើក្នុងលំហាត់នោះយើងអំពីអីខ្លះយើងចូលមើលទាំងអស់គ្នាតោះ OK អ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងបន្តបកស្រាយលំហាត់យើងចុងក្រោយមួយទៀតគឺលំហាត់លេខ3ដែលតាក់ទងជាមួយនឹងប្រមាណធីលើអង្កត់ចឹងយើងមើលទាំងអស់គ្នាថាគេមានអង្កត់ AB ស្មើ7សង់ទីម៉ែត្រនៅលើបន្ទាត់មួយណាបានថាអង្កត់ AB ហ្នឹងស្មើ7សង់ទីម៉ែត្រនៅលើបន្ទាត់មួយហើយចំណុច C នៅលើបន្ទាត់នោះដែរណាបានថានៅលើបន្ទាត់នឹងដែរដែលអង្កត់ BC មានប្រវែង2ដងនៃអង្កត់ AB ណាអញ្ចឹងអង្កត់ BC មានប្រវែង2ដងនៃអង្កត់ AB អញ្ចឹងចំណុចកគេឲ្យកណនីអង្កត់ BC និងអង្កត់ AC ណាហើយដល់ចំណុចខ I ជាចំណុចកណ្ដាលនៃអង្កត់ AC ហើយក៏ឲ្យកណនីអង្កត់ BI បាទអញ្ចឹងនេះជាលំហាត់របស់យើងតាក់ទងជាមួយនឹងអង្កត់ដែរបាទអញ្ចឹងយើងធ្វើម៉េចដើម្បីកណនីបានអ្នកទាំងអស់គ្នាអញ្ចឹងយើងដឹងហើយលំហាត់ធននិមិត្តនេះគឺអត់មានរូបទេអញ្ចឹងដើម្បីធ្វើការកណនីបានត្រូវគូរូបឲ្យចេញសិនណាបាទអញ្ចឹងដើម្បីគូរូបឲ្យចេញយើងមើលប្រធានវាឲ្យយល់អញ្ចឹងយើងមើលថាគេមានអង្កត់ AB ស្មើ7សង់ទីម៉ែត្រណាបាទអញ្ចឹងអង្កត់ AB ស្មើ7សង់ទីម៉ែត្រហើយអង្កត់ហ្នឹងវានៅលើបន្ទាត់មួយណាបាទអញ្ចឹងយើងត្រូវគូសបន្ទាត់មួយសិនមកដើម្បីដាក់អង្កត់ AB ហ្នឹង OK ឥឡូវយើងគូសបន្ទាត់មួយសិនមកណាបាទយើងគូសទីនឹងតែម្ដងមកគូសបាទឥឡូវយើងបានបន្ទាត់មួយហើយបាទអញ្ចឹងបន្ទាត់ហ្នឹងគេអត់មានប្រាប់ថាឈ្មោះអីទេអញ្ចឹងយើងមិនបាច់ដាក់ទេហើយគេថាអង្កត់ AB ហ្នឹងស្មើ7សង់ទីម៉ែត្រនៅលើបន្ទាត់ហ្នឹងអញ្ចឹងយើងដាក់មកនេះ A មកហើយ B នេះមកបាទអញ្ចឹង AB ស្មើ7សង់ទីម៉ែត្រយើងសេ7សង់ទីម៉ែត្រអញ្ចឹងមកហើយយើងមើលបន្តមកទៀតគេថាចំណុច C នៅលើបន្ទាត់ហ្នឹងដែរណាលើបន្ទាត់នោះដែរអញ្ចឹងបានថា C ក៏នៅលើបន្ទាត់ហ្នឹងដែរដែលអង្កត់ BC ណា BC មានប្រវែង2ដងនៃអង្កត់ AB បាទអញ្ចឹងគឺពី B មក C ហ្នឹងគឺស្មើនឹងប៉ុន្មានដងនៃ AB បាទគឺស្មើ2ដងអញ្ចឹងនេះម្ដងហើយពីនេះមកនេះម្ដងទៀតបាទអញ្ចឹងយើងអាចដៅយើងមកគឺនេះកន្លែងចំណុច C ណាបាទអញ្ចឹងបានន័យថាអាប្រឡោះនេះមកនេះម្ដងពីរដងអញ្ចឹងបានថា3ប្រឡោះនេះស្មើគ្នាណាអញ្ចឹងគឺអង្កត់ BC ស្មើ2ដងនឹងអង្កត់ AB តោះនេះអញ្ចឹងយើងគូរូបបានហើយហើយយើងមើលគឺថាចំណុចកកណនីអង្កត់ BC និងអង្កត់ AC ណាបាទអញ្ចឹងគេឲ្យកណនីអង្កត់ BC ហើយនិងអង្កត់ AC បាទអញ្ចឹងគេឲ្យកណនី BC និង AC អញ្ចឹងយើងមើល BC នេះ B មក C អញ្ចឹងយើងអាចរកឃើញទេបាទគេប្រាប់ហើយក្នុងលំហាត់យើងគឺថា BC មានប្រវែង2ដងនឹងអង្កត់ AB ណាអញ្ចឹង AB គេប្រាប់នៅបាទ AB គេប្រាប់ហើយស្មើ7សង់ទីម៉ែត្រអញ្ចឹង BC ស្មើប៉ុន្មានយើងរកឃើញទេបាទអញ្ចឹងគឺយើងអាចរកឃើញណាព្រោះគេថា BC ស្មើនឹង2ដងនៃ AB អញ្ចឹងគឺ BC ស្មើនឹង2គុណនឹងអង្កត់ AB មកឬក៏ស្មើនឹងអង្កត់ AB បូក2ដងមកក៏បានដែរអញ្ចឹង AB ស្មើ7អញ្ចឹងគឺយើងអាចយក7គុណនឹង2មកឃើញ BC ហើយតោះនេះបាទអញ្ចឹងយើងរកឃើញ BC មួយហើយបន្តទៀតឲ្យរកអង្កត់ AC មួយទៀត AC អញ្ចឹង AC រកឃើញទេនេះ A មក C បាទអញ្ចឹងយើងមើល AB ស្គាល់ BC យើងរកឃើញមិញ BC រកឃើញមិញអញ្ចឹងអាចរកឃើញ AC បាទអញ្ចឹងគឺ AC នេះគឺស្មើនឹង AB បូក BC ហើយ AB ក៏ស្គាល់ BC ក៏ស្គាល់គឺយើងអាចធ្វើការបូកបញ្ចូលគ្នាមកស្គាល់ AC ហើយតោះនេះហ្នឹងហើយគឺមិនមានអីពិបាកទេណាយើងមើលមកគឺយើងអាចឃើញតែម្ដងបាទអញ្ចឹងចំណុចកយើងរកឃើញគាត់ BC និងគាត់ AC អញ្ចឹងយើងមើលទៀតមកចំណុចខអញ្ចឹងចំណុចខគឺថា I ណាជាចំណុចកណ្ដាលនៃគាត់ AC បាទអញ្ចឹងយើងមើលចំណុច I កន្លែងណាបាទអញ្ចឹងនេះ AC អញ្ចឹង I កន្លែងណាដែលចំណុចកណ្ដាលនៃ AC អញ្ចឹងយើងមើលមកពី A មក C ប្រវែងហ្នឹងអញ្ចឹងកណ្ដាលម្ដុំណានេះអាចម្ដុំនេះណាអញ្ចឹងយើងដៅមកចំណុច I កន្លែងហ្នឹងណាចំណុច I បាទអញ្ចឹងគឺ I ជាចំណុចកណ្ដាលនៃ AC អញ្ចឹងបានន័យថាម៉េច បាទបានមានថាពី A មក I នេះពី A មក I នេះវាស្មើនឹងពី I មក C ណាគឺស្មើគ្នាអាពីរហ្នឹងតោះនេះបាទអញ្ចឹងគឺពី A មក E ឬក៏ AI ហ្នឹងស្មើនឹង E មក C ណា EC អញ្ចឹងគឺប្រឡោះហ្នឹងគឺស្មើគ្នាព្រោះ I ឬក៏ E ជាចំណុចកណ្ដាលនេះអង្កត់ A AC តោះនេះអញ្ចឹងគេឲ្យគណនាអង្កត់ BI ណា BI នេះកន្លែងនេះមកប៉ុណ្ណាអង្កត់ប៉ុណ្នេះណាបាទខ្ញុំមើលពី BMI យើងរួមមិនឃើញអញ្ចឹងដើម្បីស្គាល់ពី B មក I លុះត្រាតែយើងស្គាល់ពី A មក I ណាស្គាល់ពី A មក I យើងអាចរកពី B មក I ឃើញហើយព្រោះអង្កត់ AB បូក BI ស្មើនឹងអង្កត់ AI អញ្ចឹងបើសិនចង់រក BI ឬក៏ BE ហ្នឹងគឺយើងត្រូវរក AI នេះឃើញណាចុះ AI រកឃើញអត់បាទអញ្ចឹងគេប្រាប់ថា E ជាចំណុចកណ្ដាលនៃអង្កត់ AC ចុះ AC យើងរកឃើញនៅបាទ AC យើងរកឃើញចំណុចកយើងណាចឹងយើងអាចរក AI ឬក៏ IC នឹងឃើញអត់បាទបើ E ចំណុចកណ្ដាលនៃអង្កត់ AC អញ្ចឹងនាំឲ្យ AE ឬក៏ AI ហ្នឹងស្មើនឹងអីបាទគឺស្មើនឹង AC ចែកជា2មកឃើញហើយណាយើងរក AI ឬក៏ AE ហ្នឹងឃើញហើយអញ្ចឹងរក AE ហ្នឹងឃើញដល់ AB បូក BE ហ្នឹងគឺស្មើនឹង AE អញ្ចឹងយើងអាចរក BE ឃើញនៅបាទគឺយើងអាចរកអង្កត់ BE នឹងឃើញតាមរយៈអង្កត់ AE ហ្នឹងហើយតោះណាបាទអញ្ចឹងនេះគឺជារបៀបបកស្រាយយើងធ្វើអញ្ចឹងណា OK អញ្ចឹងដើម្បីឲ្យយល់កាន់តែច្បាស់យើងចូលទៅមើលរបៀបបកស្រាយតែម្ដងណា OK អញ្ចឹងយើងដាក់ចម្លើយមកក្នុងលំហាត់ទី3យើងអញ្ចឹងយើងគូសរូបអញ្ចឹងមកណាហើយយើងដាក់មកចំណុចកគណនាអង្កត់ BC និង AC អញ្ចឹងយើងត្រេមួយដាក់គណនាអង្កត់ BC ណាព្រោះមាន2យើងត្រេមួយមកអញ្ចឹងដាក់មកយើងមានអង្កត់ BC ស្មើនឹង2គុណនឹងអង្កត់ AB ណាឬក៏ស្មើនឹង2ដងនឹងអង្កត់ AB បំរាប់បាទបានថាគេប្រាប់នៅក្នុងលំហាត់អញ្ចឹងគេថាអញ្ចឹងណាអង្កត់ BC មានប្រវែង2ដងនឹងអង្កត់ AB តោះណាអញ្ចឹងយើងសរសេរអញ្ចឹងមកលេងដាក់តមទៀតមក OK ឥឡូវយើងធ្វើការសរសេរតមទៀតយើងដាក់ថាតែអង្កត់ AB ស្មើ7សង់ទីម៉ែត្រណាបាទនេះ AB ស្មើ7សង់ទីម៉ែត្រគេប្រាប់អញ្ចឹងអញ្ចឹងយើងអាចទាញបានថាអង្កត់ BC ស្មើនឹង2គុណនឹង7ស្មើនឹង10 14សង់ទីម៉ែត្រណាបាទអញ្ចឹងគឺយើងរកឃើញអង្កត់ BC យើងអញ្ចឹងយើងដាក់មកដូចនេះអង្កត់ BC គឺស្មើនឹង14សង់ទីម៉ែត្រណាបាទអញ្ចឹងនេះគឺជាប្រវែងអង្កត់ BC យើងរកឃើញមួយ OK យើងមើលបន្តមកទៀតបាទអញ្ចឹងយើងត្រេមទៀតដាក់គណនាអង្កត់ AC ម្ដងណាបាទអញ្ចឹងយើងមើលគេថាយើងមានអង្កត់ AB បូកអង្កត់ BC ស្មើអង្កត់ AC ណាបាទយើងមើលរូបមកដឹងហើយគឺអង្កត់ AB នេះហើយបូក BC នេះគឺស្មើអង្កត់ AC ណាតោះនេះបាទអញ្ចឹងយើងមើលតមកទៀតអញ្ចឹងយើងដាក់ថាដោយអង្កត់ AB ស្មើ7សង់ទីម៉ែត្រណាគឺគេប្រាប់ហើយថា AB ស្មើ7សង់ទីម៉ែត្រហើយអង្កត់ BC គឺស្មើ14សង់ទីម៉ែត្រយើងរកឃើញខាងលើមិញនេះណាបាទអញ្ចឹងយើងអាចចំនួនលេខយកគឺនាំឲ្យ7បូក14ស្មើអង្កត់ AC ណាព្រោះ AB ស្មើ7 BC ស្មើ14អញ្ចឹងយើងយកលេខចំនួនតែម្ដងគឺ7បូក14ស្មើអង្កត់ AC អញ្ចឹងយើងអាចសរសេរបានថា AC ស្មើ7បូក14ក៏បានដែរណាអញ្ចឹង7បូក14ស្មើ AC ឬក៏ AC ស្មើ7បូក14ដូចគ្នាទេបាទគឺដូចគ្នាណាអញ្ចឹង7បូក14យើងបូកបញ្ចូលនេះស្មើប៉ុន្មានបាទ7បូក14ស្មើ21ណាអញ្ចឹងគឺអង្កត់ AC ស្មើ21សង់ទីម៉ែត្របាទអញ្ចឹងយើងរកឃើញយើងដាក់មកដាក់ថាដូចនេះអង្កត់ AC ស្មើនឹង21សង់ទីម៉ែត្របាទអញ្ចឹងនេះគឺជាប្រវែងអង្កត់ AC បាទអញ្ចឹងប្រវែងអង្កត់ BC និង AC យើងរកឃើញក្នុងចំណុចកយើងណា OK យើងបន្តទៅទៀតគឺចូលចំណុចខ OK ឥឡូវយើងមើលចំណុចខគេឲ្យគណនាអង្កត់ BE ណានេះគឺអង្កត់ BE នេះអញ្ចឹងយើងសរសេរមកថាយើងមានអង្កត់ AB បូកអង្កត់ BE ស្មើនឹងអង្កត់ AE ណាអញ្ចឹង AB បូកនឹង BE ស្មើនឹង AE បាទអញ្ចឹងយើងមើលរូបមកដឹងហើយគឺអង្កត់ AB បូកនឹង BE នេះគឺស្មើនឹងអង្កត់ AE ឬក៏ AE ណាបាទអញ្ចឹងយើងសេតទៀតតែអង្កត់ AE នេះណា AE នេះឬក៏ AI ហ្នឹងគឺស្មើនឹងអង្កត់ I C ឬក៏ IC ណាបាទអញ្ចឹងយើងសេមកតែ I ស្មើនឹង IC ស្មើនឹង AC ចែកនឹង2ណាបាទដោយសារអីបាទដោយសារ I នេះឬក៏ E ជាចំណុចកណ្ដាលនឹងគាត់ AC ណាគេប្រាប់ហើយចំណុចខយើងគេថា I ឬក៏ E ហ្នឹងជាចំណុចកណ្ដាលនឹងគាត់ AC ណាបាទយើងដាក់បំរាប់ចឹងតែម្ដងមកដើម្បីឲ្យដឹងថាហេតុអីបានដឹងថាហ្នឹងស្មើនឹង AC ចែកជា2ណាបាទហើយយើងសរសេរតទៀតដោយអង្កត់ AC នេះវាស្មើនឹង21សង់ទីម៉ែត្រយើងបកស្រាយខាងលើមិញណាអញ្ចឹងនាំឲ្យអង្កត់ AI ឬក៏ AE ហ្នឹងស្មើនឹង EC ស្មើនឹង21ចែកនឹង2ណាអញ្ចឹង21ចែក2គឺបាន10.5ណា10កន្លះអញ្ចឹងគាត់ AE ស្មើ10.5បាទហើយបន្តទៀតយើងថាហើយអង្កត់ AB ស្មើ7ណាបាទអញ្ចឹងអង្កត់ AB ស្មើ7ហើយអង្កត់ AE នេះស្មើនឹង10.5អញ្ចឹងយើងអាចរកអង្កត់ BE នេះឃើញអត់បាទអញ្ចឹងយើងអាចរកឃើញណាយើងសរសេរតទៀតមកបាទអញ្ចឹងយើងអាចសរសេរថានាំឲ្យ7បូកនឹង BE ស្មើ10.5ដោយសារអីបាទដោយសារ AB នេះឬក៏ AB ស្មើ7ហើយ BE ឬក៏ BI នៅដដែលណាហើយ AI នេះស្មើនឹង10.5ណាអញ្ចឹងយើងជំនួសលេខយកហើយនៅសល់តែអង្កត់ BE អញ្ចឹងយើងអាចទាញមកថាអង្កត់ BE នេះស្មើនឹង10.5ដក7ណាគឺយើងរុញអា7នេះទៅអង្គទី2ដូរសញ្ញាទៅសញ្ញាដកអញ្ចឹងគឺស្មើ10.5ដក7អញ្ចឹង10.5ដក7យើងដកមកឃើញ3.5សង់ទីម៉ែត្រណាបាទអញ្ចឹងយើងរកឃើញហ្នឹងគាត់B I ឬក៏ BE ហ្នឹងណាអញ្ចឹងយើងដាក់មកដូចនេះអង្កត់ BI គឺស្មើនឹង3.5.5សង់ទីម៉ែត្របាទអញ្ចឹងនេះគឺជាចម្លើយចំណុចខតកតងនឹងការកណនាអង្កត់ BE ឬក៏ BI ណានេះគឺ BE ស្មើនឹង3.5សង់ទីម៉ែត្រណាតោះនេះអ្នកនរគ្នាបាទអញ្ចឹងនេះគឺជារបៀបបកស្រាយលំហាត់ទី3យើងមិនដែរអ្នកនរគ្នាតន់នេះOK អញ្ចឹងលំហាត់ដែលតាក់ទងជាមួយនឹងប្រមាណធីលើអង្កត់ការប្រៀបធៀបអង្កត់អីគឺមាន3លំហាត់ហ្នឹងហើយយើងបានធ្វើការបកស្រាយអស់ហើយអញ្ចឹងសង្ឃឹមថាបងប្អូនអស់គ្នានឹងចេះពីរបៀបបកស្រាយទាំងអស់គ្នាណាOK អញ្ចឹងបងប្អូនអស់គ្នាមើលមកបើសិនជាការបកស្រាយលំហាត់យើងមានចំណុចណាមិនយល់អាច comment សួរខាងក្រោមហើយកុំភ្លេចជួយ like share វីដេអូនេះផងដើម្បីឲ្យមិត្តភ័ក្តិយើងដទៃទៀតក៏បានទស្សនាដែរហើយចំពោះបងប្អូនមុខក្រោយដែលពុំទាន់បាន subscribe ដល់ channel នេះកុំភ្លេចចុចលើ subscribe ផងហើយចុចលើរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូគណិតវិទ្យាថ្មីៗដែលខ្ញុំនឹងចេញជាបន្តបន្តទៀតបាទសូមអរគុណ។